អូខេសួស្តីទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំបរិញ្ញាបត្រទាំងអស់គ្នាមួយបទគឺរៀនច្រៀងបទពេលសបាយយើងត្រូវរៀនរៀងហើយយើងរៀនទាំងភ្លេងរៀនទាំងច្រៀងឥឡូវខ្ញុំបរិញ្ញាច្រៀងសិនហើយបន្តមកខ្ញុំរៀនភ្លេងក្រោយអូខេស្ដាប់ទាំងអស់គ្នាចាំវគ្គទី2យើងគ្រាន់តែបដូរមកច្រៀងដដែលមកពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាតែស្មាមិនរកគេបានសប្បាយចិត្តក៏ត្រូវតែស្មាអូខេអញ្ចឹងបទមួយនេះគឺវាមិនពិបាកណាស់ណាទេចឹងអ្នកនរគ្នាអាចលេងបានគឺយើងមានខត sorry ខ្ញុំលេងថាដៃស្ដាំបានណាអញ្ចឹងវាមានដូដូដូហ្វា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 មីហ្វាសលដូសលដូដូសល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 ដូឡាដូដូឡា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 សលឡាស៊ីស៊ីឡាសលហ្វាមីហ្វាសលសលហ្វាមីដូរេមីហ្វាដូហ្វាយឺតយឺតDo do fa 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 mi fa sol do sol do do sol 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 fa sol la do la do do la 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 sol la si okay si la sol fa mi fa sol sol fa mi do re mi fa do fa okay អញ្ចឹងយើងមានតែប៉ុណ្្នឹងតែដដែលមកហើយបើយើងលេងហើយស្ដាប់យើងលេងជាអរគេណាយើងលេងតែ1បានណាយើងលេងអបឆានិកាទូទូថ្លៃ1ដល់10រៀលអីហ្នឹងយើងអាចលេងឲ្យសាច់ច្រៀងបានហើយចឹងគ្រូគ្រូអាចលេងឲ្យសាច់ច្រៀងបានខ្មែរខ្មែរតែយើងកំពុងមើលវីដេអូនេះយើងអាចរៀនលេងខ្លួនឯងទេហើយត្រូវការបត់អីផ្សេងផ្សេងទៀតអាចតាមខ្ញុំបានចឹងខ្ញុំគិតថាវាមានតែប៉ុណ្្នឹងទេហើយខ្ញុំច្រៀងម្ដងទៀតតែស្ទើរជាមួយនឹងវគ្គផ្សេងផ្សេងទៀតឲ្យអ្នកនរស្ដាប់ម្ដងទៀតណាខ្ញុំរីខອດនៅក្នុងនេះហើយអូខេខ្ញុំច្រៀងវគ្គទី3ពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាពេលសប្បាយពេលយើងរីករាយយើងត្រូវតែស្មាតែស្មាមិនរកគ្នាបានសប្បាយចិត្តក៏ត្រូវតែស្មាតែនេះខ្ញុំច្រៀងអត់មានអេកូទេអញ្ចឹងសលេងវាត្រាល់ត្រាល់អ្នកនរធ្វើត្រាល់ត្រាល់មកវាដូចបទអង់គ្លេសដែលមានឈ្មោះថា If you happy and you know it clap your hand ព្រោះតែការលេងមកវាខុសគ្នាឡើងកាច់ចង់ទៅតិចIf you happy and you know if clap your hand គឺដូចគ្នាទេខុសគ្នាតែបន្តិចឡើង
ចឹងអ្នកទាំងអស់នេះអាចទៅហាត់បានអូខេមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូមួយហ្នឹង